Bà sụt đâyបងអស់គ្នាអញ្ចឹងថ្ងៃហ្នឹងខ្ញុំមកបង្ហាញបងប្អូនអំពីរបៀប download វីដេអូណាបងប្អូនដែល down ជាមួយ SIM យើងមិនបាច់ចាំប្រើ Wi-Fi ណាហើយបងប្អូនខ្លះគាត់ down ជាមួយ Wi-Fi គឺវា load down បានអូតូប៉ុន្តែបើសិនជា down ជាមួយ SIM ណាបងប្អូននេះពេលដែលបងប្អូនចុចទៅគឺវាវិលអញ្ចឹងបងប្អូនវិលអញ្ចឹងរហូតបាទគឺវាអត់បានវីដេអូទេអញ្ចឹងបងប្អូនអាចចុច subscribe លើ channel ខ្ញុំមកគឺដើម្បីខ្ញុំខុសវីដេអូបន្តបាទគឺតាក់ទងនឹងផ្នែកបញ្ហាទូរស័ព្ទណាបងប្អូនអញ្ចឹងជាពិសេសគឺបងប្អូនយើងជាងថ្មីហ្នឹងបាទចាំខ្ញុំចែករំលែកបាទអរគុណតាឥឡូវកុំឲ្យខាត់ពេលយូរគឺបងប្អូនទី1ទីហោដែលយើងចូលទៅក្នុងបាទរឿងបាទចម្រៀងឬក៏បាទនេះពាណិជ្ជកម្មទៀតទេឲ្យវាដើរបាទវាលោតអញ្ចឹងមិនយើង skip បានឥឡូវយើងដើររកមើលកន្លែង download បងប្អូនបាទបទខ្លះគឺវាកន្លែង down ហ្នឹងគឺវាអត់មានឲ្យយើង down តែម្ដងណាបងប្អូនប៉ុន្តែសម្រាប់បទខ្លះគឺមាន load សញ្ញាបាទ load សញ្ញាឲ្យយើង download ប៉ុន្តែយើងពេលដែលបងប្អូន down ទៅនេះវា load ចាវា load អញ្ចឹងណាបងប្អូនអញ្ចឹងឃើញវាវិលរហូតបងប្អូនអញ្ចឹងបងប្អូនទៅចុចភ្លាមគឺបងប្អូនមើលកន្លែងនេះបាទវា load បាទហ្នឹងបង្ហាញបងប្អូនមើលបាទភាសាទៀតហើយខ្ញុំdeleteវាចោលវិញបាទអញ្ចឹងយើងប៉ះលើហ្នឹងមកនេះបងប្អូនវា load setting នេះភ្លាមអញ្ចឹងបងប្អូននេះគ្រាន់តែដកកន្លែង tick បងប្អូនមើលអានេះគេដាក់ download over Wi-Fi only មានន័យថាយើង down នឹងជាមួយ Wi-Fi ទេបើយើងដាក់ផ្ដាច់ Wi-Fi គឺ download វិលនៅហ្នឹងបាទអត់វីដេអូហ្នឹងគឺវាអត់មកទេអញ្ចឹងបងប្អូនចុចលើហ្នឹងយើង tick លើហ្នឹងតែម្ដងក៏បានឬក៏បាទយើងបិទមកបងប្អូនសាក down វិញបានតែឥឡូវខ្ញុំប្រាប់មួយទៀតបើសិនជាបងប្អូនចុចកន្លែងហ្នឹងអត់ទាន់ណាបងប្អូនទីហោថាយើងមានអានេះគឺវា down បានហើយប៉ុន្តែបើសិនជាបងប្អូនចុចកន្លែងហ្នឹងអត់ទាន់វា load setting ហ្នឹងបងប្អូនអត់បានមើលវា load ក្លឹបទៅបាត់អញ្ចឹងបងប្អូនចូលទៅក្នុងនេះបងប្អូនចេញវិញសិនណាបាទយើងចូលទៅក្នុង profile របស់យើងនេះបងប្អូនចូលក្នុង profile នេះមកហើយបងប្អូនមើលកន្លែង setting ខាងលើនេះបាទយើងប៉ះលើ setting ហ្នឹងមកបងប្អូនដើររកពាក្យdownload នេះបងប្អូននេះរកពាក្យឡើង download នេះហើយនេះបើសិននេះវានៅអញ្ចឹងមានន័យថាយើងអត់ទាន់បិទណាបងប្អូនអញ្ចឹងយើងចុចបើកមកតែអានេះដោយសារមិញខ្ញុំបិទភាសាហើយអញ្ចឹងវា load បែបនេះអូខេអញ្ចឹងឥឡូវយើងចេញមកមើលវីដេអូយើងបាទបងប្អូនសាក download ភាសាទៀតចាំមើលវាឲ្យអត់បាទយើងសាក down វីដេអូនេះមួយអូខេអញ្ចឹងបងប្អូន view មើលមកបាទយើងចូល view មើលវីដេអូយើងមកតែបងប្អូនអញ្ចឹងវាកំពុងតែដើរណាបាទវារៀងយឺតបន្តិចប៉ុន្តែគឺវាដើរបងប្អូនដើរម្ដងតិចនេះវា load សញ្ញា 0% រហូតដល់ 100% គឺបងប្អូនមើលបានចា៎បាទវា load សញ្ញា tick កន្លែងនេះគឺយើងមិនបាច់ចាំបើកអ៊ីនធឺណិតគឺយើងអាចមើលបានដែរហើយកន្លែងដែលបងប្អូន down ហើយហ្នឹងបើសិនជាបងប្អូនអត់ចេះរកបាទយើងទីហោយើង down ហើយអត់ដឹងថាវីដេអូនឹងនៅកន្លែងណាបងប្អូនអញ្ចឹងយើងចូលក្នុង profile យើងនឹងដែរមកបាទហើយយើងអូសមកក្រោមបន្តិចបងប្អូននេះមានពាក្យ download ណាបងប្អូនបាទអញ្ចឹងយើងចូលកន្លែងសញ្ញា download នឹងមកវានឹងឃើញវីដេអូដែលទាំងប្រមាណដែលយើង down បាទទាំងdown អត់ទាន់ចប់និងdown ហើយណាបងប្អូនយើងអាចបិទអ៊ីនធឺណិតទៅយើងមើលបានហើយហើយសញ្ញានេះមានន័យថាវាអត់ទាន់ down ទេបាទបងប្អូនប៉ះទាំងអស់ហ្នឹងគឺវានឹង load បាទធ្វើឲ្យអ៊ីនធឺណិតរបស់យើងវាយឺតបាទវាយឺតជាងមុនដោយសារវាជាប់ download ណាបងប្អូនហើយវាឆាប់អស់លុយជាងមុន
ចឹងបងប្អូនកុំចេះតែចុចយើង download តាណាដែលយើងចង់បានមកបាទអរគុណច្រើនចឹងវីដេអូនេះមានប៉ុណ្ណឹងហើយជួបគ្នានៅវីដេអូក្រោយបើកុំភ្លេចចុច Subscribe ដើម្បីទទួលបានកលឹះក៏ដូចជាចំណេះដឹងថ្មីៗពីខ្ញុំបាទ